សូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រិមិត្តទូរទស្សនិកជនទាំងអស់ជាទីមេត្រីខ្ញុំបាទយុបវណ្ណៈសូមស្វាគមន៍មកកាន់ទូរទស្សន៍សំឡេងកម្ពុជា VOC TV យើងខ្ញុំដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅថ្ងៃទី21ខែមិថុនាឆ្នាំ2025នៅលើបណ្ដាញសង្គមផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីជជហ៊ុនសែនប្រធានព្រឹទ្ធសភាបានចេញសារលិខិតជាផ្លូវការដែលមានខ្លឹមសារដូចតទៅល្បែងគម្រាមដែលនាំឲ្យដល់ការខាតបង់ដល់ខ្លួនឯងថ្ងៃនេះឃើញបកប្រឆាំងថៃមួយជូនយោបល់ទៅរាជរដ្ឋាភិបាលថៃថាឲ្យឈប់លក់ប្រេងឲ្យកម្ពុជាដែលនឹងធ្វើឲ្យកម្ពុជាចុះចាញ់យើងសូមបញ្ជាក់ទៅអ្នកវិញថាយើងមិនស្លាប់ដោយសារមិននាំប្រេងពីថៃមកនោះទេប៉ុន្តែអ្នកដែលស្លាប់គឺក្រុមហ៊ុន PTT របស់ថៃទៅវិញទេតើអ្នកចង់ឲ្យក្រុមហ៊ុនថៃ PTT ស្លាប់មែនទេបើចង់សូមឲ្យអ្នកធ្វើតាមបំណងចុះកម្ពុជាបានត្រៀមខ្លួនរួចរាល់ដើម្បីដោះស្រាយស្ថានភាពដែលពួកអ្នកគំរាមរួចមកហើយលើអ៊ីនធឺណិតអគ្គិសនីពលករនិងពេលនេះល្បែងប្រេងធ្វើជាអាវុធប្រឆាំងនឹងយើងទៀតក្នុងនាមជាប្រធានគណបក្សខ្ញុំសូមផ្ដល់យោបល់ជូនរាជរដ្ឋាភិបាលពិចារណានិងម្ចាស់ការជាមុនដោយបង្វែរការទិញទំនិញពីប្រទេសថៃដើម្បីកុំឲ្យគេមានហេតុផលគំរាមយើងតទៅទៀតនិងចំពោះមុខប្រសិនច្រកទ្វារព្រំដែនមិនទាន់កែសម្រួលឲ្យដូចដើមវិញកម្ពុជាគួរផ្អាកការនាំចូលគ្រឿងកំប៉ុងគ្រប់ប្រភេទតាំងពីគ្រឿងស្រវឹងភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទរហូតដល់ត្រីខកំប៉ុងឬសាច់កំប៉ុងគ្រប់ប្រភេទឬផលិតផលនាំចូលពីប្រទេសផ្សេងៗក្រៅពីប្រទេសថៃប្រជាជនកម្ពុជាយើងគួរសម្លឹងមើលឲ្យឆ្ងាយលើសពីព្រំដែនកម្ពុជានិងលើសពីឆ្នាំ2030សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាកាលពីយប់មិញនេះថ្ងៃទី21មិថុនាឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបានរាយការណ៍ប្រាប់យោធភូមិភាគ2នៃកងទ័ពថៃទើបបានចេញលិខិតជូនដំណឹងថាភាគីថៃនឹងបិទច្រកសាយតាគូជប់កគីស្ថិតនៅស្រុកបន្ទាយអំអិលខេត្តឧត្តរមានជ័យចាប់ពីថ្ងៃនេះតទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានឯកភាពឲ្យឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តសម្រេចបិទច្រកនេះខាងកម្ពុជាជាអចិន្ត្រៃយ៍វិញដែរបន្ថែមពីលើច្រកជប់កគីនេះខ្ញុំបានបញ្ជាឲ្យឯកឧត្តមអភិបាលខេត្តបិទច្រកមួយបន្ថែមទៀតតែម្ដងគឺច្រកទ្វារព្រំដែនជាំស្ថិតក្នុងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យចាប់ពីថ្ងៃនេះតទៅហើយឲ្យជូនដំណឹងទៅភាគីថៃវិញផងដែរចាប់ពីថ្ងៃទី7មិថុនាឆ្នាំ2025កងទ័ពថៃបានប្រើប្រាស់វិធានការបិទច្រកព្រំដែននិងកែប្រែពេលវេលានៃការបិទបើកច្រកព្រំដែនរវាងប្រទេសទាំងពីរជាឯកតោភាគីដោយមិនបានគិតអំពីផលប៉ះពាល់ដល់ការធ្វើដំណើរឆ្លងកាត់របស់ប្រជាជននៃប្រទេសទាំងពីរនោះឡើយសូមអរគុណដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលបានទុកចិត្តជឿជាក់លើប្រមុខរាជរដ្ឋាភិបាលក្រោមការដឹកនាំបន្តវេនដ៏ឆ្លាតវៃរឹងមាំមានសិលធម៌ថ្លៃថ្នូរខ្ពង់ខ្ពស់មានចរិតចាស់ទុំក្នុងឆាកនយោបាយរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាជាតិសូមអរគុណទូរទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាទូរទស្សន៍សំឡេងកម្ពុជា VOC TV យើងខ្ញុំដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសូមជួយចុច Like Share និង Follow ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរគុណជម្រាបលាជួបគ្នាវេលាក្រោយទៀត។